បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តអស់គ្នាបាទតើតានិយមតាមដានតព័ត៌មានថ្មីថ្មីនឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមយូធូបថ្ងៃនេះនឹងបើកត្រឡប់មកជប់សិង្ហាសាជាថ្មីទៀតហើយជាមួយនឹងឆាណែលមធ្យមញូរបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលជាការដ៏ស្រង់អត្ថបទនៅក្នុងស្រុកដើម្បីយកមកអានជាជូនបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាបាទតព័ត៌មានគឺតេតតងជ
បរោះម្នាក់បានភ្ជាប់ពាក្យបាទជាមួយនឹងប្រពន្ធដែលមានវ័យក្មេងជាងខ្លួនបាទដែលកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងបណ្ដាសង្គម Facebook ផងដែរបាទព័ត៌មាននេះគឺមានចំណងជើងថាកម្របានឃើញបរោះម្នាក់ភ្ជាប់ពាក្យជាមួយនឹងប្រពន្ធដែលក្មេងខ្លួនធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងបាទពុកម៉ាបងប្អូនប្រិយមិត្តអរគ្នាជួយចុច Share ម្នាក់មួយ Subscribe ពីជាវនឹងរូបកណ្ដឹងដើម្បីទទួលបានដែលព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះតាមប្រប័យនេះខ្មែរភ្ជាប់ពាក្យពិធីមួយមានអត្តន័យជ្រាលជ្រៅពិសេសនេះរៀបចំឡើងដើម្បីជាចំណងអនុស្សាវរីយ៍សម្រាប់អនាគតស្វាមីភរិយាពិធីភ្ជាប់ពាក្យមានភាពអធិកធមណាស់មានផ្លែឈើគ្រប់មុខនំចំណីប្រាក់មាសពេជ្រខាន់ស្លាតាមលទ្ធភាពស្ថានភាពគ្រួសារញាតិមិត្តទាំងសងខាងជួយកាន់តែចំនួនទាំងអស់ដងហែយកទៅផ្ទះកូនស្រីដោយមានចាស់ទុំជាអ្នកផ្លូវចៅមហាមកមុខយ៉ាងណាមិញយោងតាមអ្នកនៃ Facebook ឈ្មោះហួតស្រីរតបានបង្ហោះសារនឹងរូបភាពជាច្រើនតាក់ទងទៅមុននឹងគូស្នេហ៍វ័យក្មេងមួយគូដែលបានភ្ជាប់ពាក្យនឹងគ្នាហើយបានឃើញបងប្អូនសាច់ញាតិជាច្រើនអ្នកបានចូលរួមពិធីនេះក្រោយឃើញទស្សនវិជ្ជាបែបនេះស្រាប់តែអ្នកលេងបណ្ដាញសង្គម Facebook បានសាទរខ្លះទៀតនិយាយថានៅក្មេងណាស់គូកុំតន់យកប្តីអីបាទពុកម៉ាបងប្អូនប្រិយមិត្តអរគ្នាបច្ចិត្តនៅព័ត៌មាននេះបាទគឺគូស្វាមីបាទមួយគូបាទកំពុងតែភ្ជាប់ពាក្យគឺខាងកូនស្រីក្មេងមែនតែនតែម្ដងបាទពុកម៉ាបងប្អូនប្រិយមិត្តអរគ្នាបាទជាចុងចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ាបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជំនួយនៅព័ត៌មានឆ្នែលរបស់ខ្ញុំបានរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចតាមមួយនៃការអានព័ត៌មាននេះទាំងស្រុងគឺសូមមេត្តាករុណានិងអភ័យទោសផងសូមអរគុណសូមជម្រាបលា